I think that 90% កិត្តមកដល់ពេលនេះការរៀបចំបានរួចរាល់ស្ទើរតែ 90% ហើយដូចជាការតុបតែងផ្សេងផ្សេងការរៀបចំប្រព័ន្ធនិងសម្ភារៈផ្សេងផ្សេងសម្រាប់ប្រព័ន្ធសັບផ្សាយដើម្បីត្រៀមសម្រាប់ព្រឹត្តិការណ៍ SEA Games នៅពេលខាងមុខហើយការកក់ការស្នាក់នៅផ្សេងផ្សេងនិងរៀបចំសម្រាប់ការផ្សព្វផ្សាយគឺត្រូវបានត្រៀមរួចរាល់ហើយSo the most thing that impressed me រឿងដែលធ្វើឲ្យខ្ញុំមានចំណាប់អារម្មណ៍ខ្លាំងបំផុតពីការរៀបចំកម្មវិធីនេះគឺជាប្រវត្តិសាស្ត្រថ្មីមួយដែលប្រទេសកម្ពុជាជាអ្នករៀបចំកម្មវិធីនេះដោយមានការផ្តល់ជូនដោយចូលរួមដោយសេរីមិនមានការគិតប្រាក់មិនថាអ្នកទេសនាឬអ្នកព័ត៌មានផ្សេងៗដែលមិនត្រឹមតែមានការផ្តល់ជូនការស្នាក់នៅឥតគិតថ្លៃទេគឺថែមទាំងមានការធ្វើដំណើរដោយងាយស្រួលទៀតផងហើយថ្មីៗនេះឮថាមានការចេញថ្លៃសេវាសុខភាពទៀតផងខ្ញុំគិតថាការធ្វើបែបនេះនឹងធ្វើឲ្យមានការតេតិញស្ថាប័នមកពីប្រទេសផ្សេងផ្សេងមកកម្ពុជាព្រោះថាយើងមានការផ្តល់ជូនដែលមិនធ្លាប់មានពីមុនមករហូតមកដល់ពេលនេះខ្ញុំឃើញថារាជរដ្ឋាភិបាលកម្ពុជាធ្វើនេះពិតជាបានធ្វើការផ្សាយទៅកាន់ពិភពលោកមិនថាប្រទេសក្នុងអាស៊ានឬក្រៅអាស៊ានក្តីដែលអាចផ្តល់ការចូលរួមដោយសេរីមិនថាអ្នកស្ថាប័នសារព័ត៌មានក្នុងស្រុកទេគឺថែមទាំងក្រៅស្រុកទាំងអ្នកចូលរួមផ្សេងទៀតនឹងមិនមានការកាត់ប្រាក់អ្វីហើយមានទាំងការផ្តល់ជូនការស្នាក់នៅផ្សេងផ្សេងទៀតផងខ្ញុំគិតថាការដែលសម្ដេចតេជោហ៊ុនសែននិងរដ្ឋាភិបាលធ្វើបែបនេះនឹងអាចធ្វើឲ្យកម្មវិធីមួយនេះអាចប្រព្រឹត្តទៅបានជោគជ័យនិងមានការចូលរួមច្រើនកកកពីអ្នកចូលរួមផ្សេងទៀតធនីកាកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីតាមពិសេសចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633070 0692222 69